បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទក្រៅពីនេះខ្ញុំមានព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាពេលដឹងដំណឹងអាយដមមកធននិនទៅកាន់តំណែងថ្មីជាអភិបាលខេត្តកំពតអតីតយុទ្ធជនក្រីក្រនិងពិការភាពសម្ដែងអារម្មណ៍បែបនេះតែម្ដង អតីតយុទ្ធជនក្រីក្រនិងពិការភាពដែលរស់នៅក្នុងភូមិបុនដានីសែនជ័យដំណាក់ត្រយឹងនេះថ្ងៃទី1ខែតុលាឆ្នាំ2026នេះបានសម្ដែងការសោកស្ដាយអាឡាហឡៃជាពលពេកចំពោះវត្តមាននៃការចាក់ចេញរបស់អាយដមម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ទៅកាន់តំណែងថ្មីជាអភិបាលនៃគណៈអភិបាលខេត្តកំពត ការសម្ដែងការសោកស្ដាយរបស់អតីតយុទ្ធជនខាងលើបានធ្វើឡើងក្នុងឱកាសដែលអាចដំមកធននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានចោះជួបសំណេះសំណាលសួរសុខទុក្ខជាលើកចុងក្រោយនិងនាំយកស្បៀងអាហារប្រចាំខែដើម្បីជួយទ្រទ្រង់ការរស់នៅការរស់នៅអតីតយុទ្ធជនក្រីក្រនិងពិការភាព ជាងបួនរយគ្រួសារដែលបានចូលមករស់នៅក្នុងផ្ទះសាងសង់រួចនៅទីតាំងសម្បត្តិនៃសង្គមកិច្ចស្ថិតក្នុងភូមិបុនដានីសែនជ័យដំណាក់ត្រយឹងឃុំក្រវ៉លស្រុកភ្នំប្រវែងខេត្តពោធិ៍សាត់អតីតយុទ្ធជនម្នាក់ក្នុងចំណោមអតីតយុទ្ធជនជាច្រើនអ្នកក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ពិតជាមានអារម្មណ៍ក្តុកក្តួលនិងរន្ធត់ចិត្ត យ៉ាងខ្លាំងនៅការចែកចែងរបស់អាយដមម៉ៅធុននិនពីទឹកដីនៃខេត្តពោធិ៍សាត់សមិទ្ធផលនិងអ្វីៗគ្រប់បែបយ៉ាងដែលជាស្នាដៃនិងជាកេរដំណែលជាពិសេសចារឹកដឹកនាំដ៏ល្អប្រពៃរបស់អាយដមបានធ្វើឲ្យពួកគាត់ក៏ដូចជាប្រជាពលរដ្ឋទូទាំងខេត្តមានការចងចាំមិនអាចបំភ្លេចបានដល់ឡើយ នឹងកត់ត្រាទុកក្នុងបេះដូងជារៀងរហូតពួកគេទាំងអស់គ្នាសូមបួងសួងដល់បារមីស័ក្តិសិទ្ធិនៅក្នុងលោកជាពិសេសបារមីលោកអុកញ៉ាឃ្លៀងមឿងនិងលោកជំទាវខាន់ខៀវសូមមេត្តាតាមជួយបីបាច់គ្រប់គ្រងថែរក្សាការពារអាចដំជាទីគោរពស្រឡាញ់ពូពេញបេះដូងសូមបានជួបប្រទះនឹងមានសេចក្តីសុខ សេចក្តីចម្រើននិងជោគជ័យលើការដឹកនាំបន្តនៅឯខេត្តកំពតបាទឥឡូវនេះលោកអាចដំមកទៅនិនបាទជាបាទនៅខេត្តពោធិ៍សាត់ឥឡូវនេះត្រូវបានបាទផ្លាស់ប្តូរទៅបាទកាន់នៅបាទខេត្តបាទកំពតវិញបាទ បងប្អូនប្រជាពលរដ្ឋបាទសម្ដែងការបាទសោកស្ដាយចំពោះអាវ៉ាអាចដំបាទដឹកនាំដល់ប្រសើរបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និងស្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា